bồn giáng cùng thờ ở sót khăn ông cùng lòng thằng ngày trôi chứ nằm chấn bà mình chấn khát liệp. ពិធីបុណ្យចូលឆ្នាំចិនពី2021ឈានមកដល់ឆាប់ឆាប់នេះហើយតើបងប្អូនដែលជាប់ខ្សែស្រឡាយចិននឹងអ្នកនិយមសែនចូលឆ្នាំចិននៅកម្ពុជាបានត្រៀមរំដាប់សែននឹងយកដឹងពីត្រណមសំខាន់ៗក្នុងថ្ងៃចូលឆ្នាំចិនខាងមុខនេះហើយឬនៅ បើមិនតាន់បានដឹងក៏កុំបារម្ភព្រោះថ្ងៃនេះយើងនឹងលើកឡើងត្រណមប្រមុនយ៉ាងដែលជាវាធ្វើក្នុងកំឡុងសែនចូលឆ្នាំចិនពី2021ខាងមុខនេះ 1. កុំបោះសម្អាតផ្ទះរហូតដល់ថ្ងៃទី5លោកអ្នកចាំបាច់ត្រូវបោះសម្អាតផ្ទះឲ្យបានមុនថ្ងៃចូលឆ្នាំចិនលុះដល់ពេលចូលឆ្នាំចិនមកដល់គឺដាច់ខាតកុំបោះផ្ទះឲ្យសោះព្រោះបើតាមជំនឿចិនគេយល់ថាដូចបោះលាបសំណាងចេញពីផ្ទះហេតុផលមួយវិញទៀតនោះយើងក៏បានសម្រាកកម្លាំងផងដែរអំឡុងពេលបុណ្យចូលឆ្នាំចិន 2. ហាមទៅលេងផ្ទះអ្នកដតីនៅថ្ងៃទី3ថ្ងៃទី3គឺជាថ្ងៃហាមឃាត់មិនអាចទៅលេងផ្ទះអ្នកដតីបានឡើយអ្នកមិនត្រូវទៅដើរហៅផ្ទះអ្នកដតីព្រោះថ្ងៃទី3ជាថ្ងៃឈីគូរីឬថ្ងៃឆ្កែក្រហមឬថ្ងៃមាត់ក្រហម យោងតាមវប្បធម៌ចិនថ្ងៃមាត់ក្រហមនេះគឺងាយបង្កជម្លោះឬវាតបគ្នាហើយបើជួបឆ្កែសបុះក្រហមក៏ជួបរឿងសោយដែរព្រោះបើតាមជំនឿចិនឆ្កែក្រហមគឺតំណាងឲ្យព្រះកំហឹង 3. កុំបិទទ្វារឬបង្អួចត្រូវបើកទាំងអស់នៅថ្ងៃទី1ពិតណាស់បើតាមជំនឿចិនរាល់លៀបសំណាងទាំងអស់គឺត្រូវការច្រកចេញចូលដើម្បីបង្កើនសំណាងរុងរឿងដូច្នេះអ្នកដែលខាត់មិនត្រូវបិទទ្វារឬបង្អួចឡើយគឺគួរបើកទ្វារបង្អួចចោលទាំងអស់ 4. កុំបោកគក់ខោអាវការបោកគក់ខោអាវនៅថ្ងៃទី1និងថ្ងៃទី2នៃបុណ្យចូលឆ្នាំចិនត្រូវប្រជាជនចិត្តចាត់ទុកថាជាថ្ងៃសោយព្រោះពីថ្ងៃនេះគឺជាថ្ងៃកំណើតនៃព្រះគង្គា ដូច្នេះប្រជាជនចិនគេមិនបានបោកគក់ខោអាវកំឡុងថ្ងៃនេះទេព្រោះគេយល់ថាជាការប្រមាថដល់ព្រះគង្គា 5. កុំញ៉ាំបបរនៅព្រឹកថ្ងៃដំបូងនៃបុណ្យចូលឆ្នាំចិនអ្នកប្រហែលជាឆ្ងល់ហើយថាហេតុអ្វីជាមិនអាចញ៉ាំវាបាននៅព្រឹកដំបូងនៃថ្ងៃបុណ្យចូលឆ្នាំចិននោះគឺដោយសារប្រជាជនចិនយល់ថាបបរគឺជាអាហារសម្រាប់អ្នកក្រ 6. ហាមជូនអាំងប៉ាវដាក់ចំនួនលុយសេសនៅពេលឲ្យអាំងប៉ាវទៅកាន់នរណាម្នាក់ត្រូវចាំបាច់ប្រកាន់ខ្ជាប់នឹងលេខគូជនិតរឹតតែប្រសើរនោះគឺចំនួនលុយគួរចាប់ផ្ដើមនៅបញ្ចប់ដោយលេខ 8 ព្រោះប្រជាជនចិនយល់ថាវានឹងរឹតបន្តឹងសំណាងសម្រាប់អ្នក 7. កុំយំបើតាមជំនឿរបស់ប្រជាជនចិនគេយល់ថាការយំនៅថ្ងៃចូលឆ្នាំចិនគឺនឹងនាំមកនូវសំណាងអាក្រក់ដូច្នេះអ្នកចូលកុំយំហើយអ្នកក៏គួរជៀសវាងធ្វើឲ្យក្មេងៗយំក្នុងកុំឡុងថ្ងៃចូលឆ្នាំចិននេះផងដែរ 8. កុំកក់សក់ឬកាត់សក់ជាភាសានៅប្រទេសចិនកបាលមានន័យថាជាការចាប់ផ្ដើមដូច្នេះអ្នកត្រូវបានណែនាំមិនគួរកាត់ឬកក់សក់នៅពីថ្ងៃដំបូងនៃពិធីបុណ្យចូលឆ្នាំចិននោះឡើយប្រសិនបើអ្នកចង់បានការចាប់ផ្ដើមដ៏ល្អមួយ 9. ជៀសវាងពណ៌សនិងខ្មៅបុណ្យចូលឆ្នាំចិនអ្វីៗគឺសំខាន់ទៅលើពណ៌ហើយពណ៌ដែលនាំមកនៅហុងស៊ុយនោះគឺត្រូវតែជាពណ៌ភ្លឺឆើតនិងក្រហម ចំណែកឯការស្លៀកពាក់ឈុតសនិងខ្មៅគឺពាក់ព័ន្ធនឹងការកាន់ទុក្ខដូច្នេះអ្នកត្រូវជៀសវាងដាច់ខាតពណ៌សនិងខ្មៅនៅថ្ងៃចូលឆ្នាំចិន